បងប្រុសម្នាក់នឹងកំពុងតែធ្វើដំណើរនៅតាមផ្លូវក្នុងកំឡុងពេលដែលគាត់កំពុងតែជិះម៉ូតូឆ្លងកាត់ផ្លូវកោងមួយហ្នឹងស្រាប់តែមានឡានមកគ្រឿងបើកមកគៀគាត់ឡើងធ្លាក់ផ្លូវឡានមកគ្រឿងហ្នឹងបើកលឿនមែនទែនបើកលឿនស្លេវគួរឲ្យគាត់ខឹងយ៉ាងខ្លាំងហើយដាក់បណ្ដាសាឡានមកគ្រឿងនឹងថាបើកលឿនម្លឹងប្រញាប់ទៅងាប់មែនក្រោយពីគាត់ខឹងយ៉ាងខ្លាំងហើយបានដាក់បណ្ដាសាឡានមកគ្រឿងនឹងធ្វើឲ្យគាត់បានដឹងថាការដាក់បណ្ដាសារបស់គាត់នឹងពិតជាឆត់មែនទេឡានមកគ្រឿងនឹងពិតជាមានគ្រោះថ្នាក់មែនទេហើយបន្ទាប់ពីឡានមួយនឹងមានគ្រោះថ្នាក់តើមានរឿងអ្វីកើតឡើងមកលើគាត់ដែលគាត់ជាអ្នកដាក់បណ្ដាសាឡានមកគ្រឿងនឹងទោមទៅស្ដាប់នៅការនិទានរឿងដ៏សែនរន្ធត់មួយនេះជាមួយខ្ញុំទាំងអស់គ្នាសួស្ដីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះនឹងបងប្រុសម្នាក់ដែលមានឈ្មោះថាសំរិទ្ធនឹងគាត់បានចេញពីធ្វើការរៀងយឺតម៉ោងបន្តិចព្រោះគាត់ត្រូវធ្វើការបន្ថែមម៉ោងក្រោយពីរៀបចំអីវ៉ាន់រួចរៀបចំខ្លួនរួចរាល់ហើយនឹងគាត់ក៏បានជិះម៉ូតូចេញពីកន្លែងធ្វើការរបស់គាត់ដើម្បីធ្វើដំណើរទៅផ្ទះសម្រាប់បងប្រុសសំរិទ្ធគាត់គឺជាមនុស្សម្នាក់ដែលមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការធ្វើដំណើរនៅតាមផ្លូវហើយដោយសារតែផ្លូវនឹងគឺជាផ្លូវដែលគាត់ជិះជាប្រចាំអញ្ចឹងហើយគាត់បានដឹងច្បាស់ថាចំណុចត្រង់ណាដែលវាគួរតែប្រុងប្រយ័ត្នចំណុចត្រង់ណាដែលអាចជិះលឿនបានអញ្ចឹងនៅពេលដែលគាត់ជិះរហូតដល់ផ្លូវកោងមួយដែលជាផ្លូវកោងរៀងខ្លាំងបន្តិចអញ្ចឹងនៅពេលដែលគាត់ជិះដល់ផ្លូវហ្នឹងគាត់ក៏មានការបង្អង់ប្រុងប្រយ័ត្នអីបន្តគាត់អញ្ចឹងទៅលុះដល់ផ្លូវកោងហ្នឹងស្រាប់តែមានឡានមួយគ្រឿងហ្នឹងបើកឡើងលឿនស្លេវហ្មងបើកដូចខឹងអ្នកណាអញ្ចឹងណាបើកលឿនរហូតដល់គៀគាត់ដែលកំពុងតែជិះសុកសុកហ្នឹងណាឡើងធ្លាក់ផ្លូវអញ្ចឹងធ្វើឲ្យគាត់ខឹងមែនទែនគាត់ខឹងខ្លាំងណាសំណាងហើយដែលគាត់ធ្លាក់ផ្លូវនឹងអត់មានគ្រោះថ្នាក់អីទេអញ្ចឹងគាត់ខឹងខ្លាំងគាត់ក៏ធ្លុយមាត់ជេរទៅកាន់ឡានមួយគ្រឿងនឹងថាបើកលឿនម្លឹងប្រញាប់ទៅងាប់មែនគាត់ខឹងខ្លាំងពេកអញ្ចឹងគាត់ក៏និយាយពាក្យមួយម៉ាត់នឹងចេញទៅក្រោយពីគាត់លើកម៉ូតូឡើងមកហើយធ្វើដំណើរបន្តទៅទៀតនឹងបានតាមបន្តិចគាត់ក៏ត្រូវចាប់ប្រាំងងក់ដោយភាពរន្ធត់តក់ស្លុតមែនទែនព្រោះថានៅចំពោះមុខរបស់គាត់ចម្ងាយប្រហែលជា10ម៉ែត្រនឹងគាត់ឃើញមានឡានមួយគ្រឿងបានបើកទៅបុកជាមួយនឹងកសោភ្លើងធ្លាក់នៅខាងផ្លូវនឹងតែម្ដងគាត់មើលដោយភាពរន្ធត់តក់ស្លុតមែនទែនបើមើលពីការចាប់ប្រាំងរបស់ឡានគ្រឿងនឹងគឺអូសតាំងតែពីមុខកន្លែងដែលម៉ូតូរបស់គាត់ចាប់ប្រាំងរហូតទៅដល់កសោភ្លើងក្នុងកំឡុងពេលនឹងគឺមិនទាន់មាននរណាម្នាក់ចេញមកមើលឡានដែលគ្រោះថ្នាក់ចរាចរណ៍មួយនេះទេអញ្ចឹងហើយគាត់ក៏ចុះពីលើម៉ូតូរបស់គាត់ដើរទៅមើលឡានមួយគ្រឿងនឹងដោយភាពតក់ស្លុតភ័យខ្លាចព្រោះថាឡានមួយគ្រឿងនឹងគឺជាឡានដែលគាត់បានជេរមុននឹងបន្តិចនឹងឯងអញ្ចឹងហើយគាត់មានការរន្ធត់តក់ស្លុតនឹងចិត្តមានដើរការនិយាយមិនគាត់ដោយកំហឹងបាត់គាត់មកយ៉ាងណាធ្វើឲ្យឡានមួយគ្រឿងនឹងពិតជាមានគ្រោះថ្នាក់មែនគាត់គិតថាវាប្រហែលជាមកពីគាត់នឹងឯងគាត់ក៏ដើរចូលទៅមើលពេលដែលគាត់ទៅមើលនឹងគាត់ឃើញថាអ្នកបើកឡានគឺជាមនុស្សប្រុសនឹងបានស្លាប់បាត់បង់ជីវិតដោយមានឈាមហូរស្រោចពេញទៅខ្លួនហ្មងនៅពេលដែលគាត់កំពុងតែអើតមើលនឹងគាត់ឃើញថាទ្វារឡានមួយចំហៀងទៀតបានល្បើគាត់ក៏ដើរទៅមើលចំហៀងនឹងនៅពេលដែលគាត់ដើរទៅខាងអ្នកអង្គុយក្បែរទឹកកង់នឹងក្នុងពេលនឹងឃើញមានមនុស្សរត់មកបដាបដាហើយមកមើលហេតុការណ៍នឹងអញ្ចឹងនៅពេលដែលគាត់ដើរទៅមកចំហៀងទៀតនឹងគាត់គិតថាប្រហែលជាមានអ្នកអង្គុយនៅខាងអ្នកបើកហើយប៉ុន្តែប្រហែលជាអ្នកដែលអង្គុយក្បែរនឹងគឺมันបានពាក់ខ្សែក្រវ៉ាត់ដូចនេះអ្នកដែលអង្គុយនៅខាងអ្នកបើកនឹងអាចនឹងខ្ទាតចេញពីឡានអញ្ចឹងគាត់ក៏ដើរទៅមើលរឿងឆ្ងាយតែក្រៃលោថានៅមានអ្នកណាដែលគាត់អាចជួយបានអញ្ចឹងណានៅពេលដែលគាត់ដើរចុះទៅតាមគុំស្មៅឬទៅតាមជម្រាលផ្លូវហ្នឹងណានៅពេលដែលគាត់ដើរចុះទៅហ្នឹងស្រាប់តែមានដៃមួយហ្នឹងចាប់ជើងរបស់គាត់ជាប់ហើយនិយាយប្រាប់គាត់ថាជួយខ្ញុំផងជួយខ្ញុំផងពេលដែលគាត់ងាកទៅមើលហ្នឹងធ្វើឲ្យគាត់តក់ស្លុតរន្ធត់ក្នុងចិត្តមែនទែនព្រោះគាត់ឃើញថាមនុស្សស្រីម្នាក់ហ្នឹងខ្លួនរបស់គេហ្នឹងបានបាក់មួយកំណាត់តែមិនទាន់ដាច់ប៉ិតនៅឡើយទេមានគ្រឿងក្នុងហ្នឹងហូរចេញមកមួយចំនួនតែគេមិនទាន់បានបាត់បង់ជីវិតនៅឡើយទេគេនៅអាចនិយាយបានគេយកដៃមកចាប់ជើងរបស់គាត់ហើយបាននិយាយមកកាន់គាត់ដោយសម្លេងខ្សែខ្សៅប្រាប់គាត់ថាសូមឲ្យគាត់នឹងជួយគេផងក្នុងពេលហ្នឹងគឺគាត់រន្ធត់ក្នុងចិត្តមែនទែនព្រោះហេតុការដែលគាត់បានឃើញហ្នឹងគឺវាស្រស់ស្រស់ពេកមនុស្សស្រីម្នាក់ហ្នឹង
បាក់ខ្លួនមួយកំណាត់ទៅហើយគ្រាន់តែថាវាមិនទាន់ដាច់មានគ្រឿងក្នុងមានអីហូរចេញមកចិត្តគាត់តក់ស្លុតក្នុងចិត្តគាត់នៅចាំបានកសែភ្នែកដល់អង្វរកឲ្យគាត់ជួយគេផងតែដោយការភ័យខ្លាចរន្ធត់បូករួមជាមួយនឹងរឿងផ្សេងៗដែលគាត់បានឃើញផ្ទាល់ស្រស់ស្រស់ពេកហ្នឹងណាធ្វើឲ្យគាត់ខ្លាចមនុស្សស្រីម្នាក់ហ្នឹងដូច្នេះគាត់មិនបានជួយនាងនោះទេគាត់បានកន្ត្រាក់ពីជើងរបស់គាត់ចេញមកក្នុងពេលនោះមានអ្នកមកមើលច្រើនហើយចាប់ដើមមានគេមកមើលគ្រោះថ្នាក់ច្រើនណាស់ព្រមទាំងគាត់នឹងបានលឺសូរសំឡេងឡានពេទ្យតែគេមកទទួលអ្នកជំងឺនឹងពីចម្ងាយល្វីល្វីទៅហើយដូច្នេះគាត់ក៏កន្ត្រាក់ជើងរបស់គាត់ចេញមកហើយងាកទៅមើលមនុស្សស្រីម្នាក់ហ្នឹងដែលភ័យខ្លាចតក់ស្លុតមែនទែនលុះដល់គាត់ជិះម៉ូតូរហូតដល់ផ្ទះរបស់គាត់ហ្នឹងភ្នែករបស់គាត់ណាដិតដាមតែរឿងដែលមនុស្សស្រីម្នាក់ហ្នឹងចាប់ជើងរបស់គាត់ហើយនិយាយខ្សៅខ្សៅឲ្យគាត់ជួយផងជួយផងនឹងឯងវាតាក់ជាប់នៅក្នុងភ្នែករបស់គាត់ហ្មងណាអញ្ចឹងនៅពេលដែលគាត់ជិះមកដល់ផ្ទះហ្នឹងបើកសោចូលទៅក្នុងផ្ទះគាត់ក៏បានបញ្ញាបញ្ញាដោះខោដោះអាវរបស់គាត់ដោះស្បែកជើងស្រោមជើងរបស់គាត់ចោលនៅហ្នឹងគាត់ក៏បញ្ញាទៅងូតទឹកសម្អាតរាងកាយរបស់គាត់ហើយចូលគេងប៉ុន្តែគាត់គេងមិនលក់តតែសោះព្រោះអីគាត់នៅតែគិតរឿងថាដោយសារតែគាត់នឹងឯងដាក់បដាសាឡានមួយគ្រឿងហ្នឹងបានឡានមួយគ្រឿងហ្នឹងគឺជួបគ្រោះថ្នាក់ចរាចរណ៍បាត់បង់ជីវិតមែនហើយមនុស្សស្រីម្នាក់ហ្នឹងមិនដឹងទៅជាយ៉ាងណាទេមិនអាចរស់បានទេព្រោះអីខ្លួនហ្នឹងដាច់មកកណាត់ទៅហើយគាត់គិតរហូតគាត់គិតស្មុគស្មាញគាត់បន្ទោសខ្លួនឯងថាប្រហែលមកពីគាត់ចឹងហើយមកយប់ហ្នឹងគឺគាត់គេងអត់លក់គេងអត់លក់រហូតដល់ព្រឹកតែម្ដងនោះដល់ព្រឹកឡើងគាត់ទៅធ្វើការបន្ទាប់ពីធ្វើការរួចរាល់ហើយហ្នឹងគាត់ត្រូវទៅកន្លែងហ្វាមាស៊ីដើម្បីរកទិញថ្នាំឲ្យគេងដើម្បីគាត់គេងលក់គាត់ស្មុគស្មាញមែនទែនគាត់ក៏មិនបាននិយាយរឿងទាំងអស់ហ្នឹងប្រាប់ទៅអ្នកផ្ទះរបស់គាត់ដែរក្នុងផ្ទះរបស់គាត់មានម្ដាយម្នាក់ហើយនិងប្អូនស្រីម្នាក់ឪពុករបស់គាត់បានបាត់បង់ជីវិតទៅហើយគាត់លេបថ្នាំគេងលក់រហូតដល់យប់ទី7យប់ទី7ហ្នឹងគាត់បានលេបថ្នាំដែរក្រោយពីគាត់លេបថ្នាំមួយគេងហើយបានមួយសន្ទុះគាត់ក៏គេងលក់ក៏ប៉ុន្តែគាត់គេងលក់បានតែមួយសន្ទុះប៉ុណ្ណោះស្រាប់តែគាត់បានលឺសូរសំឡេងអ្វីមួយយ៉ាងនៅក្នុងផ្ទះរបស់គាត់គាត់បានលឺសូរសំឡេងចម្លែកចម្លែកសំឡេងដូចជាមនុស្សវាខ្សែខ្សៅខ្លែកខ្លែកនៅក្នុងផ្ទះរបស់គាត់គាត់ក៏បើកភ្លើងចេញពីបន្ទប់មកខាងក្រៅគាត់ក៏មើលមិនឃើញអ្វីទាល់តែសោះមកជាងគាត់ក៏ដើរចូលទៅក្នុងបន្ទប់ដើម្បីគេងតទៅទៀតប៉ុន្តែជាលើកទី2នេះនៅពេលដែលគាត់បិទភ្លើងគេងម្ដងទៀតគាត់ក៏នៅតែលឺសូរសំឡេងដូចជាមនុស្សវាដូចជារបស់អ្វីមួយយ៉ាងអូក្រោកក្រោកខ្សៅខ្សៅនៅខាងក្រៅបន្ទប់របស់គាត់គាត់ក៏បើកភ្លើងចេញមកម្ដងទៀតលើកនេះអ្វីដែលគាត់ឃើញគឺគាត់ឃើញមនុស្សស្រីម្នាក់ដែលគាត់បានឃើញនៅកន្លែងកើតហេតុហ្នឹងកំពុងតែវាពីមុខបន្ទប់ទឹករបស់គាត់ហ្នឹងមករកគាត់សង្សឹមសង្សឹមមករកគាត់តែភ្នែករបស់គេសម្លឹងមករកគាត់ព្រមទាំងនិយាយខ្សៅខ្សៅមកកាន់គាត់ថាឲ្យគាត់ជួយគេផងជួយផងជួយផងជួយខ្ញុំផងគ្រាន់តែឃើញហេតុការណ៍មួយនេះគាត់ស្ទើរតែស្លុតស្មារតីគាត់រត់ចូលទៅក្នុងបន្ទប់ហើយបិទទ្វារយ៉ាងលឿនតែម្ដងជារឿងគាត់តែតែឃើញថាមនុស្សស្រីដែលដាច់ខ្លួនមកកន្លាក់ហ្នឹងបានវាពេញតែក្នុងផ្ទះរបស់គាត់នឹងឯងអញ្ចឹងវារន្ធត់មែនទែនរត់ទៅគាត់មិនអាចគេងបានទេសូម្បីតែម្ដាយពីប្អូនស្រីរបស់គាត់មកគេងជាមួយហើយហ្នឹងណាគាត់ក៏នៅតែឃើញអញ្ចឹងដែរអញ្ចឹងអាការៈរបស់គាត់ធ្ងន់ធ្ងរមែនទែនរហូតដល់គាត់ហ្នឹងត្រូវសុំជួយកន្លែងការងាររបស់គាត់សម្រាប់មួយរយៈព្រោះអីគាត់អាចធ្វើការបានតែជើងរបស់គាត់ខ្លួនអារម្មណ៍របស់គាត់ថ្ងៃមួយដែលសារថាអាការៈរបស់គាត់នឹងវាធ្ងន់ធ្ងរពេកចឹងហើយធ្វើឲ្យម្ដាយហើយនិងបងអូនស្រីរបស់គាត់នឹងបាននាំគាត់ទៅលេងបងប្អូនដែលនៅឯខេត្តព្រោះនៅទីនោះវាមានទឹកជាមានវាស្រែល្បងល្បើយគាត់គិតថាកាលណានាំទៅលេងចឹងទៅគាត់ក៏ស្លាប់ទុកស្លាប់គាត់អាចជាពីជំងឺល្បើយល្វីនឹងបានចឹងនៅពេលដែលគាត់ទៅដល់ផ្ទះបងប្អូនមួយហ្នឹងគាត់ពិតជាស្លាប់មុខស្លាប់គាត់មែនទែនមកហើយបានដើរលេងនៅជុំវិញផ្ទះចំណាយបងអូនស្រីហើយនឹងម្ដាយរបស់គាត់ហ្នឹងក៏ទៅសំណេះសំណាលជាមួយបងប្អូនអីចឹងណាគាត់ក៏ដើរជុំវិញផ្ទះហ្នឹងនៅពេលដែលគាត់ដើរជុំវិញផ្ទះហ្នឹងតែថ្ងៃហ្នឹងតែថ្ងៃទាំងថ្ងៃត្រង់ហ្នឹង
គាត់ទៅដល់ផ្ទះហ្នឹងគឺប្រហែលជាម៉ោងមិនដល់2ដល់ហ្នឹងឯងផ្ទះបងប្អូនរបស់គាត់ជុំវិញផ្ទះហ្នឹងមានមនុស្សតិចឈឹងតិចឆៃតិចស្រាប់ហ្មងគាត់ដើរលេងនៅជុំផ្ទះហ្នឹងស្រាប់តែនៅខាងក្រោយផ្ទះហ្នឹងគាត់ប្រទះឃើញការរៀនរបស់ខ្លួនដែលគេមានគម្រោងបិទដែរប៉ុន្តែគេបិទអត់ចិត្តទេបិទតែពាក់កណ្ដាលឯងគាត់ក៏ដើរទៅអើតមើលដងទឹកហ្នឹងនៅពេលដែលគាត់អើតមើលគាត់ត្រូវខ្ញាក់ព្រឺព្រោះគាត់ឃើញថាមានមនុស្សប្រុសម្នាក់ហ្នឹងកំពុងក៏វេវវ៉ាចង់ទៅដើរក្នុងដងទឹកហ្នឹងគេកំពុងតែលង់ទឹកទឹកហ្នឹងវាមិនដឹងថាជ្រៅប៉ុណ្ណាទេប៉ុន្តែកំពុងទឹកហ្នឹងគឺនៅសល់មួយលូទៀតហ្នឹងទៅពេញអាចធុងដងបានទឹកហ្នឹងអញ្ចឹងបុរសម្នាក់ហ្នឹងបានវេវវ៉ាចង់ទៅក្នុងទឹកហ្នឹងម្ដងលឹកម្ដងមើលអញ្ចឹងនៅពេលដែលគាត់ឃើញអញ្ចឹងគាត់ស្លន់ឯងគាត់ស្លំគាត់បំរុងនឹងឈោងដៃទៅចាប់ជួយគេចាប់ទាញដៃមនុស្សប្រុសម្នាក់នឹងដើម្បីឲ្យធ្វើផុតពីទឹកនៅពេលដែលគាត់ឈោងដៃទៅនោះស្រាប់តែមនុស្សប្រុសម្នាក់នឹងងើយមុខមករកគាត់មនុស្សប្រុសម្នាក់នឹងមានទឹកស្ងៀមស្ងាត់នៃរបស់គេឡើងសស្លេកតែនៃរបស់គេឡើងល្អក់តែម្ដងដៃរបស់គាត់បំរុងនឹងឈោងចាប់ទៅដល់ដៃមនុស្សប្រុសដែលនៅក្នុងដងទឹកនឹងទៅហើយប៉ុន្តែស្រាប់តែមានដៃមួយទៀតពីជាងកេះរបស់គាត់រហូតដល់នៅពេលដែលគាត់និយាយទៅមើលទៅគាត់ឃើញថាគូរបស់គាត់នឹងជាអ្នកទាញចង្កេះរបស់គាត់បន្ទាប់ពីគាត់ងើបមុខវិញឲ្យអោនទៅមើលនៅក្នុងដងទឹកហ្នឹងគាត់មិនឃើញថាមាននរណាម្នាក់លោកទឹកនោះទេពេលហ្នឹងម្នាក់ម្នាក់នាំគ្នាឆោឡោទាំងម្ដាយគាត់ទាំងកូនស្រីព្រមទាំងសាច់ញាតិនាំគ្នាឆោឡោទៅទេហើយនាំគាត់មកអង្គុយស្ងួតតែក្រោយពីគាត់សម្រួលអារម្មណ៍បានហើយហ្នឹងគូរបស់គាត់បាននិយាយប្រាប់ថាដងទឹកហ្នឹងគឺមានមនុស្សប្រុសម្នាក់បានលោកទឹកស្លាប់កាលពីឆ្នាំមុនអង្គការនឹងទឹកនៅជ្រៅមិនមែនទឹកទឹកពេញចឹងទេទឹកវានៅជ្រៅទេគេបានលុបទឹកនៅក្នុងដងនោះរាល់ដងរ៉ូបនោះគឺបិទជិតតែម្សិលមិញហ្នឹងគាត់ក៏ទៅបើកមើលចង់ដឹងមើលថាទឹកនោះវាពេញអត់ចង់បូមទឹកនឹងយកទៅប្រើប្រាស់ចឹងហើយគាត់ក៏បើកមើលបើកមើលគាត់ក៏ភ្លេចគាត់ទៅតែនឹកឃើញមួយដងតិចគាត់ពិបិតក្នុងរ៉ូបដងទឹកនោះគេគាត់ដើរទៅមើលគាត់ក៏ប្រទះឃើញថាបងសំរិទ្ធនឹងកំពុងតែចង់អោនឈ្មោះចុះទៅក្នុងដងទឹកនោះថាគេយករបស់សម្រាប់ចម្លែកចម្លែកមានបំណងចង់លោតចូលទៅក្នុងដងទឹកនោះព្រោះគាត់ភ័យតែទៅចាក់ពីចង្កេះរហូតដល់ខ្លួនចឹងទៅក្រោយពីត្រឡប់មកពីផ្ទះបងប្អូនរបស់គាត់វិញហ្នឹងណាធ្វើឲ្យបងប្រុសសម្រាប់នឹងចាប់ដើមទៅធ្វើលវីខ្លាំងណាស់ទេហើយរហូតដល់តាំងពីធ្វើការបានខ្លាំងក្នុងពេលនេះគាត់ធ្វើការលេងកាយទៅតែជឿរបស់គាត់ទុំស្មារតីរបស់គាត់ស្អាតគាត់តែតែខ្លាចគ្រប់យ៉ាងនៅក្នុងផ្ទះរបស់គាត់លក្ខណៈដូចជាមនុស្សចង់ពិកលចរិតអញ្ចឹងណាគឺឲ្យម្ដាយហើយនឹងប្អូនស្រីនឹងមានការបារម្ភក្នុងចិត្តមែនទេរហូតដល់ម្ដាយហើយនឹងប្អូនស្រីបាននាំគាត់ទៅមើលតែពេលដែលនាំគាត់ទៅដល់កន្លែងនោះគេក៏បានសុខសម្រាប់មានគ្រូមានគ្រូកំពុងតទៅផងហើយថែមទាំងគេឃើញថាមានវិញ្ញាណនៅតាមជាប់នឹងខ្លួនរបស់បងសម្រាប់នឹងទៀតផងអញ្ចឹងឲ្យម្ដាយហើយនឹងប្អូនស្រីនឹងជួយសួរទៀតមើលតើគាត់មានបានចូលរបស់ដែរឬរបស់សាក់សពគាត់មានបានទៅចូលរួមពិធីបំសុំឬគាត់បានទៅយកអូអ្វីមួយដែលពាក់ព័ន្ធទៅនឹងសាកសពមកតាមខ្លួនគាត់ឬអត់គេឃើញចឹងបើសិនជារកឃើញហើយគេនឹងរៀបចំពិធីដើម្បីលេខគូវិញ្ញាណហ្នឹងចឹងណាឲ្យទៅស្លេចសួរមើលថាគាត់មានបានយល់របស់កែពាក់ព័ន្ធទៅនឹងសាកសពសាកសពនេះមកតាមខ្លួនអត់ចឹងរឿងរ៉ាវទាំងអស់ដែលកើតឡើងមកលើបងប្អូនហ្នឹងគឺវាអស់រយៈពេល7ខែទៅហើយទាំងការរវើរវាយបន្តទាំងការនិយាយស្ដីដែលថាតែមានទូកមកទីកន្លែងសាយលោកបន្លាចគាត់ហ្នឹងវាអស់រយៈពេល7ខែទៅហើយថ្ងៃមួយហ្នឹងណាអូនស្រីរបស់គាត់នឹងបានចូលទៅសម្អាតក្នុងបន្ទប់របស់គាត់ហើយបងសុខសម្រាប់របស់គាត់នៅលើគ្រែផ្ទះអូនស្រីក៏បានចូលទៅរៀបសម្អាតក្នុងបន្ទប់របស់គាត់ស្រាប់តែពេលហ្នឹងអូនស្រីនឹងបានស្រែកយ៉ាងខ្លាំងជាងធ្វើឲ្យម្ដាយហើយនឹងបងសម្រាប់លេខមើលទៅអូនស្រីគេបានកាន់ស្បែកជើងមួយគូជាមួយនឹងស្រោមជើងមួយគូហ្នឹងដើរមករកគាត់ហើយសួរថាបងនេះជាស្អីបាយជើងរបស់គាត់មានឈាមកកលក្ខណៈថាវាកំមក្រៀម
ចឹងវាមានលក្ខណៈដូចជាឈាមកកពេញតែស្បែកជើងពេលដែលគាត់ឃើញហើយគាត់ក៏ទីសោកជើងចេញមកទៀតគាត់បីតែនៅក្នុងសោកជើងគាត់មានប្រឡាក់ទៅដោយឈាមដែលឡើងក្រៀមអស់ទៅហើយព្រមទាំងមានស្នាមរួមដែលជាប់នៅក្នុងសោកជើងរបស់គាត់ហើយនៅលើស្បែកជើងគាត់ពោពេញទៅដោយឈាមកកនិងដុំទាំងដុំមកតែគាត់និយាយប្រាប់ទៅកូនស្រីនឹងម្ដាយថាថ្ងៃនេះគាត់បានជួបនឹងហេតុការណ៍មួយដែលគាត់បានខកខានក្នុងប្រាសាទគេនៅពេលដែលគេគឺគាត់ថ្នាក់នឹងគាត់បានដើរទៅឃើញមនុស្សស្រីម្នាក់ហ្នឹងចិត្តតែហើយហ្នឹងទៅគូបានឈប់ដៃប្រចាំជើងរបស់គាត់ជាប់ប្រាប់ឲ្យគាត់ជួយផងតែគាត់អត់បានជួយទេគឺពេលហ្នឹងគាត់ភ័យគាត់ព្រួយគាត់ខ្លាចខ្លាំងពេកក៏ទីជើងរបស់គាត់ចេញមកហើយក៏ឡើងម៉ូតូមកផ្ទះមកពេលមកដល់ផ្ទះហ្នឹងគាត់ក៏ដោះអាវអីដាក់កន្ត្រោះឲ្យដោះស្រោមជើងយកទៅទៅក្នុងបែកជើងហ្នឹងដែលគាត់មិនបានទេគេដែលសាប់គាត់ខ្លាចពេកហើយគាត់ទុកចោលនៅនឹងម៉ូតូគាត់ក៏មិនដែរមកយកស្បែកជើងនឹងមកមើលទៀតដែរទុកចោលហើយយកស្បែកជើងថ្មីពាក់មិនបានពាក់ស្បែកជើងនឹងតទៅទៀតទេអញ្ចឹងក្រោយពីគាត់និយាយប្រាប់ប្អូនស្រីរបស់គាត់នៅហេតុការណ៍ទាំងអស់ហ្នឹងណាធ្វើឲ្យប្អូនស្រីនឹងដែររបស់គាត់មិនច្បាស់ហើយថាមូលហេតុអ្វីបានជាគាត់ទៅក្នុងផ្ទះហ្នឹងគឺមិនព្រមទៅណាសោះអញ្ចឹងទៅធ្វើឲ្យម្ដាយនិងប្អូនស្រីបានយករបស់ទាំងហ្នឹងទៅប្រគល់ឲ្យគ្រូដែលបានមើលឲ្យគាត់ថាគាត់បាននាំវិញ្ញាណឬរបស់អ្វីដែលជារបស់សាកសពរបស់ខ្លួនគាត់ក៏បានទៅលើឲ្យគ្រូក៏បានជាចាប់វិធីគុំដោះវិញ្ញាណមួយនឹងចេញទៅធ្វើឲ្យបងប្រុសសម្ដេចនឹងចាប់ដើមមានអាការៈគូស្បើយប្រសើរជាងមុនហើយបានទៅធ្វើការធម្មតានេះហើយគឺជាបទពិសោធន៍ដែលគាត់បានជួបរយៈពេលកន្លងមកហើយគាត់ក៏គ្មានថ្ងៃនឹងមកផ្ទះបានសម្រាប់